ពីមុនខ្ញុំជាថតលេងថតលេងម្នាក់ឯងឥឡូវបានប្តីជួយថតឲ្យឥឡូវហ្នឹងខ្ញុំប្រាប់ពីក្បួនបកខ្ទឹមយ៉ាងបកមិនបានលឿនខ្ទឹមយកមកយើងកាត់ទុយកាត់ក្បាលយើងហើយយើងឆូតចេះហើយយើងបកចេះមកចាបកវាចេះមកហើយយើងយកមកត្រាំទឹកត្រាំទឹកត្រជាក់ណាត្រាំវា4 10មិនិតចឹងទៅឲ្យវា មិនទៅកាហាយភ្នែកហើយឲ្យវាចេញអានេះខ្ទឹមវាមានជ័រតិចតិចចាយកទៅវាលៀនជ័រលៀនអីអស់ទៅយើងធ្វើសយោកាន់តែឆ្ងាញ់ណាហ្នឹងហើយគាត់តែប្រាប់បងប្អូនកូនក្មួយឲ្យដឹងការពិតគេបកមិនក៏បានប៉ុន្តែវាបកចេះវាលឿនហើយវាអត់កាហាយភ្នែកទេយើងបកលឿនទេតែបកយឺតកាហាយភ្នែកហ្នឹងកាត់បាកាត់បន្ទុយវាពោះហ្នឹងហើយត្រាំទឹក OK bye ខ្ញុំប្រាប់ធីបកទឹមឥឡូវខ្ញុំប្រាប់ធីកាត់ទឹមមិញយើងបកកាត់ក្បាលកាត់បន្ទុយឆូតត្រាំទឹកឥឡូវយើងដល់ឆូតនេះយើងយកអានេះអាកន្លែងមុខឆូតនេះយើងមកកាត់ចេះមកហើយដល់ពេលគេហាន់ទៅយើងហាន់យើងក្បិតយើងយើងដកចេះដកឡើងលើចេះបានវាអត់ជ្រុះវាអត់ជ្រុះមកទឹមវាអត់ជ្រុះមក ហើយមកយូរ អានវាដកឡើងលើ ទៅមែនតាមវាទៅមែន ប៉ុណ្ណឹងឆ្ងាញ់ចូលនិយាយទៅចូលជាតិ ក៏វត្ត OK ទៅបូនេះវាបង្ហាញខ្ទឹមនេះធ្វើណែមឆ្អិន ណែមឆ្អិនហាន់ក៏យើងគឺយើងកាត់យើងដកនេះយើងដកអញ្ចឹងវាវាអត់មានរបូតរឹកអារីទៅណែកាត់លួចទៅ បើហាន់ដៃថែមវាទៅឆ្ងាញ់ កាត់ដៃថែមទៀតកាន់ឆ្ងាញ់ហើយយើងដៃយើងកាន់យើងយើងអត់ចាំមិនដាក់ទៀតប្រាប់ជាងជើងនេះយើងតែវាដកអត់ឬវាបូតយ៉ាងយើងកាត់យ៉ាងមកកាត់អត់ប៉ុណ្ណឹង OK OK ប៉ុណ្ណឹងជំរាបសួរបងប្អូនកូនក្មួយខ្ញុំប្រាប់វិធីលាយសាច់ស៊ីយ៉ ណែមឆ្អិន ណែមឆ្អិនអឺពងមាន់នេះវាមាន2 10ក្របហើយយើងគោះយកតាអាក្រហមទេគោះដាក់ចានដាក់ធំចឹងទៅយើងគោះយកតែក្រហមនេះទៅអានេះកុំលើកតែយើងទៅព្រុចទៅចូលពុបែល កូនដកពីក្រប អូពីក្របសាច់ជ្រូកខ្សែលាវ ជ្រូក2គីឡូ 2គីឡូខ្ទឹមខ្ទឹមមួយចាន ខ្ទឹមមួយចាននេះ អាហ្នឹងយើងធ្វើលក់អីណាបើបងប្អូនកូនក្មួយចំណងចំណូលចិត្តអត់ដាក់ខ្ទឹមទាំងអស់យើងដាក់ទៅដូចជាត្រាវអីឈូកដាក់ទៅហើយនឹងស្ពៃក្តោបអីចឹងទៅព្រោះខ្ញុំធ្វើលក់ខ្ញុំធ្វើដាក់តែខ្ទឹមមួយមុខខ្ញុំជិលនិយាយយ៉ាងច្រើនទៅញ៉ាំយើងបន្ថែមបន្ថយអីទៀតចឹងដាក់បន្លែធ្វើម៉េចឲ្យបានបន្លែហ្នឹងមួយចានហ្នឹងសាច់អីលាវបន្លែមួយចានហ្នឹងព្រោះតែសាច់ច្រើនបន្លែតិចក៏អត់ឆ្ងាញ់ដែរបន្លែច្រើនវាឆ្ងាញ់មានជាតិផ្អែមឆ្ងាញ់ OK ត្រឹមទៅជប់ទៅ OK ស្ករយើងដាក់4វែកស្មើ2 3 4ស្ករអំបិលយើងដាក់មួយវែកស្មើដែរហើយអំបិលប៊ីចេងវែកស្មើដែរ OK ទឹកត្រីមួយពីរបី4ទេ4ស្ករនិងទឹកត្រី4នេះអានេះដាក់ហើយយើងកូរទៀត កូរវាសព្វ ចូល ដាក់សាច់ចូលបាច់ឲ្យវាសព្វ បាច់ឲ្យសពចេះទៅចាំចាក់ខ្ទឹមចូលហ្នឹងហើយតែប៉ុណ្្នឹងឯងចាក់ខ្ទឹមចូលហើយយើងលាយវាច្បាច់វាឲ្យស្មើខ្ទឹមឲ្យសពចឹងទៅបានហើយ ឲ្យចូលមកបាច់មួយមួយគ្នាហើយយកទៅមូបានហើយ ហ្នឹងហើយហើយប៉ុណ្្នឹងបានហើយគេគាត់ដឹងហើយបងប្អូនពុកក្មួយប៉ុណ្្នឹងដឹងហើយអ្នកខ្លះក៏គេធ្លាប់ធ្វើដែរប៉ុន្តែគាត់ថាអ្នកខ្លះ អ្នក គេធ្វើ ធ្លាប់ហើយ ទៅវា ធ្លាប់ទៅអ្នកមិនធ្លាប់ធ្លាប់មើលទៅបាទ ហ្នឹងហើយអ្នកខ្លះគេធ្វើវាធ្វើគេខុសពីយើងយើងធ្វើវាមានក្បួនការពិតក្បួនដាក់គ្រឿងហ្នឹងណាដាក់អញ្ចឹងណាត្រូវហ៎ដាក់បន្លែមួយចានហ្នឹងណាចង់ដាក់អីក៏វានេះដែរវាល្មមគ្រឿងបាច់អត់មាន